នោះបងប្អូនវាផ្អល់វងណាហីបងនេះស្រុកស្រែយើងសម្បូរតែម្ដងបាទខ្ញុំនឹងដើរទៅចិត្តសัตว์នឹងទៀតគឺក្បីវាជូអាចក្បីវាស្រួលចិញ្ចឹមហីបងប្អូនចងតែក្នុងទឹកស្រែយើងវាស៊ីខ្លួនវាណាបាទនេះច្រើនសត្វស្លាប់វាច្រើនកម្របបានជួបអាទេសភាពទិដ្ឋភាពជាក់ស្ដែងនៃវងសត្វបងមកវាហោះច្រើនបងប្អូនណាច្រើនមែនទេបាទតែនោះក៏មានខាងនោះក៏មានបាទអូយហោះអានោះហោះតរោខាងនោះធ្វើដើមនោះអាណែគេបំបែកក្រុមគេណាវងគេច្រើនមែនទែននៅខាងនោះបាទគេហោះទៅនោះបាទហោះច្រើនបាទបងប្អូនបាទស្អាតបងប្អូនបាទតោះទៀតបាទគេចុះនៅនោះវងគេហ្នឹងបាទបងនៅខាងមុខមានវងសត្វរីច្រើនបងជួយខ្ញុំធ្វើវីដេអូឲ្យឃើញបងមកវាឡើងដើមឈើនោះមានផតគ្រប់ច្រើនមែនទែនមកដើមមកដើមនោះរីខ្មៅទឹកទុកមកទៅមើលខ្ញុំមកបានដេញបងវាហោះខ្លួនឯងខ្ញុំដើរចូលទៅក្រោមដើមឈើហ្នឹងជាមួយវាប៉ាល់អត់ច្រើនទៅបាត់បាទខាងនោះមានកបីច្រើនបាទវាអត់ប៉ាល់កបីវាប៉ាល់មនុស្សបាទបងណាយើងថតពីបែកហ្នឹងរងចាំមើលសត្វស្លាប់ផងបងនៅតែមានប៉ះវងសត្វស្លាប់ច្រើនអត់ទេបងខ្ញុំឃើញវងសត្វច្រើនណាស់បាទហើយខាងនោះមើលបងប្អូនទេសភាពដើមផងគឺដោះចេញជួសស្អាតមែនទែនបាទវងសត្វនៅលើវាច្រើនខ្ញុំដឹងអារោផ្លូវចូលថតមិនអីបានសិតដល់វងកុកបងបាទខ្ញុំដាក់ជំនាញឈៀតតាផងវងធំកុកហ្នឹងជួយខ្ញុំថាពីទីនេះទៅបាទបងប្អូនមើលកានអបច្រើនមែនទែនមិននៅក្រណាស់នឹងតែថតមិនយល់បាន
បាទច្រើនណាស់បងប្អូននឹងប្រហែល100ក្បាលនេះកុកនេះច្រើនបងប្អូនកុកមានតែ zoom នេះបងប្អូនដាក់3ចុចប្រហែលបាទបងប្អូននេះបាទ3ចុចគុណភាព3គុណនឹងគុណនឹង3នេះគឺអាចចាប់បានទិដ្ឋភាពស្លាប់បានសត្វស្លាប់បានបាទក្បៃក្បៃវាវើមុខទៀតច្រើនបងប្អូនមើលនោះខេកានោះកានោះបានបងប្អូនអឺកកវិញស៊ីត្រីចង្វាណាវល់សត្វនេះស៊ីត្រីកកអូរីខោះទៀតកងវងមករដូវនេះគឺសម្បូរសត្វស្លាបបាទជាពិសេសកកបាទហើយសត្វរីកសម្បូរណាស់បាទអឺយើងចាំមើលបងប្អូនទាំងអស់គ្នាពេលណាវាហើវាចេញជាទិដ្ឋភាពមួយស្អាតបងប្អូនបើណាវាអត់ហើបាទពីចៅរូស៊ីត្រីចៅទាំងវងទាំងវងអញ្ចឹងទៅបាទខ្ញុំអត់ហ៊ាន zoom ទៀតបងប្អូនខ្លាចបែកគុណភាពវីដេអូមើលអត់ច្បាស់បាទដាក់តែប៉ុណ្្នឹងទៅបងប្អូនហើយបរិយាយចែកគ្នានេះបងនៅលើមីកក៏មានដែរបងប្អូនធំធំមែនទែនណាប៉ុន្តែយកខ្ញុំបំពេញទៅលើវិញបងប្អូនតែឃើញអត់ទេបងប្អូននេះដោយសារវាចាំងថ្ងៃបងនោះបងប្អូនវាផ្អើលវងណាអីបងនេះស្រុកស្រែយើងសម្បូរតែម្ដងបាទខ្ញុំនឹងដើរទៅចិត្តសัตว์នឹងទៀតគឺក្បីវាជូអាចស្បៃវាស្រួលអញ្ចឹងហ៎បងចងតែក្នុងទឹកស្រែយើងវាស៊ីខ្លួនវាណាបាទនេះច្រើនសត្វស្លាបវាច្រើនអាកំរោបានជួបអាទេសភាពទិដ្ឋភាពជាក់ស្ដែងនៃវងសត្វបងមកវាហោះច្រើនបងប្អូនណាច្រើនមែនទែនបាទតែនោះក៏មានខាងនោះក៏មានបាទអូយហោះអានោះហោះតារោខាងនោះធ្វើដើមនោះអាណែគេបំបែកក្រុមគេណាវងគេច្រើនមែនទែននៅខាងនោះបាទគេហោះទៅនោះបាទហោះច្រើនបាទបងប្អូនបាទស្អាតបងប្អូនបាទទៅនោះទៀតបាទគេចុះនៅនោះវងគេហ្នឹងបើសិនជាមានស្លាប់ហោះខ្ញុំហោះទៅតាមបដិទ្ធយកវាលើមកអានេះបើដ្រូនប្រហែលជាចាប់ពីលើបានបងប្អូនស្រួលដោយសារវាអត់ផ្អើលណាអត់ផ្អើលដ្រូនបាទបាទបងប្អូនអរគុណចំពោះការចូលទស្សនាវីដេអូរបស់ខ្ញុំបាទខ្ញុំនឹងធ្វើបន្តទៀតបើមានវងសត្វកុកច្រើនណាបងប្អូនបាទបងប្អូនថ្ងៃនេះសัตว์ខាត់ណាវិយមទាំងថ្ងៃបាទហើយនៅក្នុងស្រែគឺអឺទេសភាពអត់តន្តជាអីបងប្អូនថ្ងៃនៅកណ្ដាលបាទអញ្ចឹងខ្ញុំថតនេះគឺម៉ោង 7:00 ហើយនៅតែថ្ងៃកណ្ដាលទៀតបងប្អូនប៉ុន្តែសัตว์ពេញស្រែបងសัตว์បាទអត់តន្តបានថតបានច្រើនទេបងប្អូនបាទ
បាទបងប្អូនមិញយើងដើរវាហើយឥឡូវខ្ញុំជិះម៉ូតូវិញជិះចាក់ទៅនោះជុំវាហើយនេះបាទតម្រង់ឲ្យហើយត្រៀមទៅវាហើយចេញទៅយើងឃើញបាទពេញស្រែងវាហើយអត់ឆ្ងាយទេបងបាទណ៎ៗៗៗវាហត់ទៅណាអត់ឆ្ងាយទេចាំវាហើយចុះនៅក្បែរក្បែរហ្នឹងឯងបាទបាទពួកសមកព្រោះបាទកុំស្អាតណាស់ពួកវាពួកសសិតហ្មងវាទៅណាដែរហ៎ហេហេស្អាតហើយបងបាទអ្នកជាប្រភេទសត្វព្រៃបង Wild Birds យ៉ាងណាហៅ Egret សត្វប្រសាអានេះកុក Egret កុកតាពេល Crane សត្វត្រសាបាទហើយសបោកបីថ្ងៃនេះបងប្អូនទេសភាពសត្វកបីតាមផ្លូវតែអាទូចមួយនេះក៏វារត់ជារត់រកផ្លូវវាបាទបងប្អូនថ្ងៃនេះសបោក្របីហើយទឹកទលេឡើងបងប្អូនបាទខ្ញុំជីកចុះទៅក្រោមហើយក្របីមានវាកាចបងប្អូនជើងមិនបាច់ឈប់តែផ្លាស់ទេវាខ្លាចមានវាដេញបាទរីកសបោសត្វនោះរីមួយនោះអាពងដេកក្នុងស្រែនោះវាលេងជាមួយរីវាលេងជាមួយរីដេកអីចឹងណាបាទសត្វវាដូចមិត្តភក្តិវាហ្នឹងមើលនៅខាងនោះបាទហើយខាងនោះមានសត្វហោះច្រើនបាទតោះតោះត្បូងទៀតបងប្អូនបាទបើខាងនោះនោះមានកុកច្រើនណាស់បងប្អូនតែទៅអត់ដល់ទេបងប្អូនបាទមានផ្លូវចូលម៉ូតូទៅដើរចូលបាទច្រើនបាទបាទក្រុមនោះវាមានដូចមិត្តភក្តិវាអញ្ចឹងបាទហើយបាទនោះដូចមិត្តភក្តិវាវានៅជុំកបីដូចមិត្តភក្តិវាយើងបងបាទប្រអឺហោះតាទៀតហើយតទៀតបាទ